ដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងកុំជ្រួយសើសុខពំពួនក្របដូចអ្នកទាំងអស់គ្នាបានឃើញក្នុងរូបភាពហ្នឹងហើយសំឡេងនិងការបាញ់គឺបែកស្អាតដូចបានឃើញក្នុងវីដេអូខាងដើមហ្នឹងហើយរបៀបបាញ់គឺស្រួលប្រើទៀតដាក់ទីរាបស្មើកែតកែតដុតហើយក៏ដោយជិញមើលកំជ្រួយថតរូបលេងហ្នឹងហើយអរគុណច្រើនចំពោះអ្នកទាំងអស់គ្នាសំណាងល្អសុខសប្បាយ